សួស្តីបាទខ្ញុំឈ្មោះណានកូនណានកូនដូច្នេះហើយថ្ងៃនេះខ្ញុំបានមានឱកាសដែលថាដាក់ live ជម្រាបសួរបងប្អូនហើយតែការពិតខ្ញុំកំពុងបើកឡានបដើហើយឃើញបើកឡានបដើហើយសាក live បដើដែរហើយខ្ញុំបាន add បងប្អូនច្រើនឬបងប្អូនយើងនៅស្រុកខ្មែរខ្ញុំនៅសហរដ្ឋអាមេរិកនៅទីក្រុងឈីកាហ្គោហើយឃើញថាថ្ងៃនេះគឺជាមេឃស្លាស់ល្អណាស់មើលទៅឃើញមេឃតែនៅត្រជាក់ដដែលទេកម្ដៅវានៅក្នុងរ៉េដា36 Fahrenheit ស្មើនឹងប្រហែលក្បែរនឹង0 Celsius ហើយចឹងហើយអរគុណច្រើនបានទទួលអេតខ្ញុំនៅ Facebook ហើយយើងនឹងពិភាក្សាគ្នាជាច្រើនជាមួយនឹងព្រះបន្ទូលពីនគររបស់ព្រះអង្គសង្គ្រោះមនុស្សលោកនៅលើផែនដីនេះហើយពន្យាមថាយេស៊ូហើយអស់2000ឆ្នាំមកហើយដែលព្រះអង្គអនុញ្ញាតឲ្យដែលថាសាសដតីយើងនេះបានទទួលសេចក្តីសង្គ្រោះដោយសារមិនបាច់ខំប្រឹងធ្វើអីទេយ៉ាងបូជាក៏មិនធ្វើដែរយ៉ាងបូជានឹងមានយករបស់អីមកថ្វាយត្រង់ឬអត់មានបាច់ធ្វើទៀតទេគ្រាន់តែទៅថាប្រែចិត្តទទួលធ្វើតាមណាយើងបានសេចក្តីសង្គ្រោះនឹងវាខុសនៅក្នុងការដែលពីមុនយើងព្រះនៅក្នុងកើធ្វើដែលថាយ៉ាញ់បូជាឬគឺជាប់នៅក្នុងសាសនាហើយសាសនាមួយមួយមិនធានាយើងបានថាឲ្យសង្គ្រោះពីរួចបាបទេខ្ញុំចេញមកពីព្រះពុទ្ធដែរដែលព្រះពុទ្ធថាអត្តណោយថោខ្លួនទីពឹងខ្លួនដូច្នេះខ្លួនទីពឹងខ្លួនមិនបើខ្លួនមានខុសមានបាបហើយមានកំហុសហើយឲ្យជួយយើងមិនបានដូចជាអ្នកឈឺគាត់ត្រូវការអ្នកព្យាបាលហើយត្រូវការគ្រូពេទ្យមកព្យាបាលដូច្នេះដល់តរគ្រូពេទ្យបានព្យាបាលជាហើយអញ្ចឹងបាបដូចជាតែថាជំងឺពីដើមមកមានជំងឺនឹងមកបាបហើយដូច្នេះវាមិនអាចប្រោះឲ្យជានៅក្នុងជំងឺបាបហ្នឹងទេអាហ្នឹងបាបខាងវិញ្ញាណបាបខាងវិញ្ញាណឈ្នួលរបស់អំពើបាបជាស្ដីស្លាប់ទៀតអញ្ចឹងបានគេចផុតទេហើយផុតស្លាប់នោះគឺទី1យើងស្លាប់បានស្លាប់ម្ដងហើយនៅពេលដែលគេថាមិនស្ដាប់គាត់ព្រះអង្គហ្នឹងមិនដាច់ដើមយើងមិនដំបងពីលោកអាដាមនិងអេវ៉ាទៅស្ដាប់ពាក្យរបស់រះដែលយកបិឆោតទៅថាឯងស៊ីដើមឈើដឹងគាត់ត្រូវទៅឯងមិនស្លាប់ទេគេនិយាយថាប្រាប់គេឯងមិនស្លាប់ទេតែព្រះប្រាប់ច្បាស់ណាស់ទៅត្រង់ដើមឈើដាំកណ្ដាលសួនច្បារមិនត្រូវឯងស៊ីឡើយពេលឯងស៊ីឯងស្លាប់ជាមិនខានពាក្យរះស្លាប់ជាមិនខានអញ្ចឹងហើយបានស្លាប់មែនក្នុងការដែលវិញ្ញាណហ្នឹងតែម្ដងប៉ុន្តែបើយើងអត់ទទួលជឿរបស់ព្រះដែលរៀបចំឲ្យយើងមកសម័យយើងនេះទេយើងស្លាប់ទី2ម្ដងទៀតទី2ម្ដងទៀតគឺថាទៅជាមួយអរិយសត្វតាំងហ្មងដឹងហើយអរិយសត្វតាំងមានចំណែកនៅក្នុងបឹងភ្លើងបង្កើតវាមកថានរៈបឹងភ្លើងហ្នឹងហើយពេលវេលាវាមិនទាន់មកដល់ទេអញ្ចឹងវានៅក្នុងដែល